ជំរាបសួរអ្នកទាំងគ្នាខ្ញុំគឹមរចនាជាគ្រូបង្រៀនគណិតវិទ្យានៅសាលាបង្វឹក Startup Community សាខាទី2សាខាសត្វអង្គើតើឥឡូវយើងបានមករៀនពីវិទ្យាក្នុងលំហយើងបានចេះសេះសម័យកាលប្លង់ហើយព្រោះយើងដឹងពីសម័យកាលព្រោះយើងដឹងពីសម័យកាលទូទៅដល់បីសេះសម័យកាលប្លង់បានយើងគ្រាន់តែដឹងចំណុចកាត់ជាមួយនឹងវិទ្យា Normal ហើយលើកនេះដែរយើងនឹងមកសេះអំពីសម័យកាលប្លង់ ABC ដែលប្រឡងពីច្រើនគឺគេសួរហោសម័យកាលប្លង់ ABC នឹងគឺគេគ្រាន់តែឲ្យចំណុចកាត់គេគ្រាន់តែថាគេមានចំណុច ABC តោះមិនទេគេឲ្យយើងសេះសម័យកាលប្លង់ ABC ហ្មងឥឡូវយើងដឹងចំណុចកាត់វានៅទីណាវិទ្យា Normal នៅទីណាតោះឥឡូវយើងមកឧទាហរណ៍ទាំងអស់គ្នានេះអឺតោះអញ្ចឹងនេះតើបើទៅសម័យកាលប្លង់រៀងទូទៅនៅតែដដែល A កថា x ដក x 0 + b កថា x ក្រិច ដក x ក្រិច 0 + c កថា z ដក z 0 ស្មើ0អញ្ចឹងអ្វីយើងត្រូវដឹងគឺ ABC គឺជាកូណេរបស់វិទ្យា Normal x 0 y ក្រិច 0 z 0គឺជាចំណុចកាត់តោះអញ្ចឹងមើលឧទាហរណ៍ហ្មងទៅគេមានចំណុច A មានកូណេដក112 b 024និង c ដក131អញ្ចឹងសរសេរសម័យកាលប្លង់ ABC គេដាក់មួយម៉ាត់ទេតែយើងត្រូវសេវែងតោះអញ្ចឹងត្រូវធ្វើមិនទៅអញ្ចឹងអ្វីយើងត្រូវរនេះដូចជាមិនពិបាកទេគ្រូប្រាប់កលឹងបន្តិចឯស្រួលចាំក្នុងករណីគេប្រាប់3ចំណុចហើយឲ្យសេះសម័យកាលប្លង់ ABC អញ្ចឹងយើងត្រូវដឹងចំណុចកាត់តែបើទៅចំណុចកាត់របស់វានេះសេះកលឹងឲ្យបន្តិចចំណុចកាត់ចំណុចកាត់វាយកមួយណាក៏បានដែរយកកាត់តាម A ក៏បានឬកាត់តាម B ក៏បានឬកាត់តាម C ក៏បានមានន័យថាចង់យកចំណុចកាត់មួយណាក៏បានដែរអត់ជាបញ្ហាអីទេហើយនឹងមួយទៀតvector normal vector normal vector normal មានន័យថាម៉េច vector normal គឺជា vector ដែលកែងជាមួយនឹងប្លង់នេះពើនេះកែងមួយក្តារខៀនគឺជា vector normal របស់ក្តារខៀនអញ្ចឹង vector normal គឺអញ្ចឹងហើយ vector normal នេះក៏មានច្រើនរបៀបទៀតយើងចង់យកមួយណាក៏បាន vector normal អាចយក vector AB ខ្វែង vector BC ឬយក vector AC ខ្វែង BC ឬអាចឆ្លាស់ចុះឆ្លាស់ឡើងបានណាឬមានន័យថាយកមួយណាក៏បានមួយណាក៏បានឬក៏អឹម AB ខ្វែង AC ឲ្យតែវិទ្យា2ខ្វែងគ្នាយកមួយណាក៏បានដែរយកមួយណាក៏បានដែរប៉ុនភាគច្រើនកុំឲ្យគ្នាយើងច្រឡេច្រឡំច្រើនក៏ភាគច្រើនគឺយកកាត់តាម A ភាគច្រើនណាយកកាត់តាម Aមីកូនេមានមកភីច្រនតោះមកទៀតវិទ្យា normal វិទ្យា normal អត់នេះភីច្រនគ្នាយើងយកវិទ្យា AB ខ្វែង BC ហើយអ្នកខ្លះក៏យក AB ខ្វែង AC ចឹងមកអញ្ចឹងអាចយកបានយកមួយណាក៏បានទេណាឬថាយកមួយណាក៏បានយកកាត់តាម A ក៏បាន B ក៏បានឬ C ក៏បានហើយកុំភ័យចម្លើយចេញមកគឺដូចគ្នាដឹងតែដូចអត់ខុសគ្នាឯង A ក៏បាន B ក៏បាន C ក៏បានវិទ្យា normal ឲ្យតែវិទ្យា2ខ្វែងគ្នាAB ខ្វែង BC AC ខ្វែង BC ឬក៏ AB ខ្វែង AC ហ្មងក៏បានដែរមួយណាក៏បានដែរណាកុំច្រឡំច្រើនសាកអ្នកទាំងអស់គ្នាសាកយកកាត់តាម A ក៏បាន B ក៏បាន C ក៏បានអាចសាកច្រើនករណីក៏បានដែរចុងក្រោយចំណុចដូចគ្នាយើងអាចសម្រួលលេខចុះឡើងគឺដូចគ្នាវិញហើយវិទ្យា normal ក៏ដូចគ្នាណាអញ្ចឹងមិនខ្វល់ទៅអត់ដឹងយកកាត់មួយណាកាត់មួយណាក៏បានព្រួយប្លង់នោះគឺកាត់ទាំង A ទាំង B ទាំង C ចិត្តកាត់មួយណាក៏បានហើយវិទ្យា normal ឲ្យតែយកវិទ្យា2ខ្វែងគ្នាបានដូចគ្នាអត់ញ៉ៃញ៉ៃច្រើនតោះឥឡូវយើងពេលនេះគឺយើងយកកាត់តាម B ចុះយកកាត់តាម B ជាមួយនឹងវិទ្យា normal យក AB ខ្វែង AC ចុះហ៎លើកនេះហ៎កាត់តាមណាក៏បានដែរ A ក៏បាន B ក៏បាន C ក៏បានតែលើកនេះយើងយកកាត់តាមនេះកាត់តាម B ជាមួយវិទ្យា normal AB ខ្វែង AC ណាតោះអញ្ចឹងយើងមកបន្តតទៀតមកអញ្ចឹងត្រូវចាំតំណឹងឲ្យច្បាស់អត់អីទេតោះអញ្ច
ចឹងយើងចំឡើយអូសេសម័យកាប្លង់តោះអញ្ចឹងអ្វីយើងត្រូវរកគឺរកវីតើនេះមកព្រោះយើងចង់បានវីតើនោះមកជាវីតើ AB ខ្វែង AC តោះអញ្ចឹងរកវីតើ AB តិចមកវីតើ AB តោះ AB មកអានA B អញ្ចឹង A B យក B ដក A B ដក A មកចាញ់អី0ដកដក1អញ្ចឹងចាញ់1 0ដកដក1ចាញ់1ណា2 2ដក1សល់1ដែរ2 2ដក2សល់2នេះ A B តោះឥឡូវវិទ្យា AC មួយទៀតមក AC យក C ដក A ណា C C ខាងនេះហិចដក A មកដក1ដកដក1អញ្ចឹងស្មើ0ហើយពួកលេខពីរហ្នឹងដកដូចគ្នាដកគ្នាចេញ0 3 3ដក1សល់សល់2 1 1ដក2សល់ដក1តោះអញ្ចឹងហើយតមកទៀតអឺវីតអត់ប្រាប់គេទីសិនអឺ ABC ប្លង់ ABC កាត់តាមយើងយកកាត់តាម B កាត់តាម Bកតាមណាក៏បានដែរបើយក B មាន024តោះមកទៀតប្រាប់គេមកមានវីតើ normal វីតើ normal normal គឺតាំងដែរវីតើអន្តរាយមកមានអីទេយើងយក AB ខ្វែង AC តោះអញ្ចឹងអ្វីយើងត្រូវរកគឺកំពុងតែរកវីតើ normal បន្ថែមទៀតតោះអូនេះនេះដឹងហើយអីតោះអញ្ចឹងវីតើ n ស្មើនឹង ab ខ្វែងនឹង ac easy កាមកតោះ AB 112 AC 02.1 តោះអញ្ចឹងតទៀតមកគុណខ្វែងវីតើយើងចេះហើយเนาะតើឥឡូវកាត់កាត់បានអឺដបង E អញ្ចឹងយើងលុបជួរឈោ E ជាមួយនឹងជួរដី E អញ្ចឹងមកសល់នេះឥឡូវសេចវែងក៏បានដែរ1 2 2.1 វីតើ Ez ម្ដង z លុបជួឈោ z ជាមួយនឹងជួដេក z អញ្ចឹងមកសល់1 2 0 1វីតើ z បូកជាមួយនឹងវីតើ k វីតើ k លុបអានេះនេះអញ្ចឹងមកសល់1 1 0 2តោះឥឡូវតទៀតនេះគុណគុណពីលើចុះក្រោមសញ្ញាធម្មតាពីក្រោមឡើងលើសញ្ញាដកអញ្ចឹង1គុណដក1បានដក12 * 2បាន4អញ្ចឹងសញ្ញាដក4វីតើ A សញ្ញាដក1 * ដក1បានដក1 0 * 2បាន0អញ្ចឹងអានេះបានដក1វីតើ Z K ម្ដង1 * 2បាន2 0 * 1បាន0អញ្ចឹងអានេះបាន2វីតើ K តោះអញ្ចឹងបន្តទៀតបានប៉ុន្មានដក5តោះឥឡូវយើងសេះលក្ខណៈអំបងកញ្ចក់កូនណែហ្មងក៏បានដែរមិនបាច់សេះ easy car ក៏បានដែរដក5អានេះដកប៉ះដកបូកអញ្ចឹង1វិញ2សេះចេះក៏បានឬក៏សេះដក 5e បូកជាមួយនឹង vector z បូកជាមួយ2 vector car ក៏បានដែរ
តោះអញ្ចឹងឥឡូវយើងដឹងវិតណក់មករួចអីហើយយើងដឹងចំណុចកាត់មិនយើងយកកាត់តាម B ហើយទៀតតោះឥឡូវយើងចិត្តចោលណាយើងគ្រាន់តែជំនួសគ្រាន់តែជំនួសវិតណក់មកជាមួយនឹងចំណុចកាត់ទៅក្នុងរូបមន្តមួយនេះហីហើយដល់ហើយអញ្ចឹងវិត A B C ស្មីកាប្លង់ A B C តោះឥឡូវសេរូបមន្តឲ្យថែមបន្តិចកុំឲ្យឲ្យឆាប់ចាំផងអាកតា x ដល់ x 0បូក b កតា y ដល់ y 0បូក c កតា z ដល់ z 0ស្មើសូន្យតោះអញ្ចឹង a មិញយើងនេះនេះនេះអានេះគឺជាកូនណែរបស់វិតណក់មក a b c អញ្ចឹងដក5កតា x ដល់ x 0 x 0យើងមិញ0 b យើងមិញ1 y 1តែប៉ុនមិនបាច់ដាក់ក្បាលណែមិនដាក់ក្បាលណែ y 0មិញបានគេ0មិញ2 C យើងមិញ2 Z ដក Z 0 Z 0មិញ4ស្មើ0តើឥឡូវគុណបញ្ចូលហ្មងមកដក 5X ដក5គុណ0 0អានេះបូក Y ដក2បូក2 Z Z C វះពោះមកតើ C វះពោះខ្លាចច្រឡំលេខ2ព្រោះ C ជាប់គ្នាទៀតអត់ដឹងណាបណ្ដោយអញ្ចឹង C វះពោះតាមមួយដូចចំនួនកុំផ្លិចយើងត្រូវសេះ z វះពោះកុំឲ្យច្រឡំមួយលេខ2ដែរតទៅទៀតអ2z ដក18ស្មើ0តាអញ្ចឹងមើលឥឡូវនេះ x y z សេះជាប់គ្នាមកតមកទៀតលេខនេះយើងបូកដកលេខនេះមកអញ្ចឹងដក 5x បូក y បូក 2z ដក8ដក8ដកដក2ដក8គឺស្មើដក10ស្មើ0ចម្លើយចាញ់ប៉ុណ្ណឹងហើយនឹងអានេះមេកុនដកបើយើងថាទៅកុំឲ្យញ៉ៃញ៉ៃច្រើនទុកចោលទៅអញ្ចឹងទៅគឺចាញ់ចម្លើយហើយអ្នកខ្លះគេអត់ចង់ឲ្យមេកុនដកគេដាក់សម្រួលដកចោលទៅណាដើម្បីមេកុនចាញ់វិជ្ជមានចាញ់5អីវិញមកប៉ុនមិនបាច់ទេកុំឲ្យច្រឡំច្រើនអញ្ចឹងចម្លើយចាញ់ឯងសំខាន់គឺយើងដឹងវិតណក់មកជាមួយនឹងចំណុចកាត់យកចំណុចកាត់មួយណាក៏បានវិតណក់មកយកឲ្យទៅវិត2ខ្វែងគ្នាមួយណាក៏បានដែរចឹងអត់បាក់ច្រើនទេណោះហើយក្នុងករណីដែរបងប្អូនណាទៅតាមមើលវីដេអូនេះហើយមើលអត់យល់ណាអាចតាមមើលវីដេអូមុនបានដូចជាការកែនិហោកូដេវីតផកុនខ្វែងវីតសម័យការប្លង់មិនបានរូបមន្តអញ្ចឹងគឺរូបមន្តវាយើងបានបកស្រាយនៅវីដេអូមុនហើយអាចរៀនតាមសម័យបានណាគេលោតាមអត់តនអីហើយបើចង់ចេះច្បាស់គឺមករៀននៅ startup មកគឺបានជួបគ្នាស្រួលបយលមកតាអញ្ចឹងយើងជួបគ្នានៅវីដេអូក្រោយបន្តទៀតអូផ្លិចប្រាប់យើងមាន event មួយ event មួយគឺថ្ងៃ23ខែកញ្ញាឆ្នាំ2019នេះត្រូវជាថ្ងៃច័ន្ទដល់ទឹកក្រោយ event ហ្នឹងគឺធ្វើនៅសាកលវិទ្យាល័យធ្វើនៅ CJCC CJCC គឺនៅក្នុង IFL IFL គឺនៅក្នុងភូមិភ្នំពេញអញ្ចឹងអ្នកនរគ្នាអាចទិញសិទ្ធិទៅចូលរួមទាំងអស់គ្នាបានសូមអរគុណសូមជម្រាបលា